ួរខ្ញុំមកឈ្មោះទេវៈស្មីថ្ងៃនេះផងដែរខ្ញុំនឹងណែនាំអស់លោកស្រីអ្នកមានកញ្ញាទាំងអស់ឲ្យស្គាល់ផ្នែកមួយនៃសាលាបច្ចេកទេសបុនប៊ូស្កូខេត្តព្រះសីហនុគឺផ្នែកលេខាធិការបាទសូមជម្រាបទស្សនាដូចតទៅលេខាធិការបង្កើតឡើងក្នុងឆ្នាំ1998មកគិតដល់ពេលបច្ចុប្បន្នគឺមានរយៈពេល18ឆ្នាំហើយសម្រាប់ផ្នែកលេខាធិការគឺកត់លើសញ្ញាបត្រចំពោះគឺចំនួនទី8លេខាធិការមានបែងចែកជាជា4ជំនាញលេខាធិការរដ្ឋបាលលេខាធិការផ្នែកកុំព្យូទ័ររដ្ឋបាលមូលដ្ឋានគ្រឹះគណនេយ្យនិងវិស័យអង់គ្លេសចាំខ្ញុំសូមរៀបរាប់អំពីជំនាញមួយលេខាធិការរដ្ឋបាលគឺបង្រៀនពួកគេឲ្យចេះរៀបចំលិខិតស្នាមផ្សេងៗរៀបចំអង្គប្រជុំនិងឆ្លើយឆ្លងប្រព័ន្ធដោយមានសុខភាពចាកុំព្យូទ័ររដ្ឋបាលគឺបង្រៀនពួកគេឲ្យចេះនៅវាឯកសារការឆ្លើយឆ្លងមេតាមរយៈអ៊ីនធឺណិតជាដើមចាំមូលដ្ឋានគ្រឹះគណនេយ្យគឺបង្រៀនពួកគេឲ្យចេះនៅលើវិភាគបទបត្តិការតាំងពីដើមរហូតទៅដល់បទបញ្ជីនិងរៀបចំបាយការណ៍ហិរញ្ញវត្ថុរបស់ក្រុមហ៊ុនមួយចា៎ដល់នាំចុងបញ្ចប់គឺភាសាអង់គ្លេសគឺបង្រៀនពួកគេចេះប្រើប្រាស់នៅពាក្យពេចន៍ក្នុងការវាក្នុងការសរសេរសម្បត្តិផ្សេងៗសម្រាប់ដំណងពាណិជ្ជកម្មចា៎សូមអរគុណតើតបាននៅតាមក្រុមហ៊ុនម្នាក់